ណែនិយាយប្រាប់ខ្ញុំនេះណាមិនឃើញមានបញ្ហាអីផងហ្នឹងគេដូចជាយល់ព្រមខ្លាំងណាស់ប្រទោឲ្យធុញថប់ស្មានតែត្រូវពុកវាតបហាញតានេះតាប៉តៃខ្ញុំចង់ឲ្យគេឆ្លោះគ្នាឲ្យចាប់ចាប់រឿងហ្នឹងណាអោហេតុអីទៅនាងនឹងបានធ្វើជាតួសីនិយាយពាក្យ plastic អយបើមានបញ្ហាច្រើនពេកមិនបាច់រៀបការទេអីបាទនេះមែនទេអេវ៉ែនឈួតឡប់ទេហ៎កុំណាកុំដាល់តួឲ្យសោះណាជប់គិតទៅនាងចង់ធ្វើអីហ៎មិនទាន់ទេឪពុកម្ដាយរបស់នាងនោះណាត្រឡប់ទៅតាមខេត្តអស់ហើយកុំណាហើយតែចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅហើយខ្ញុំបានសន្យាជាមួយសិនហើយណាចុះវាយ៉ាងម៉េចខ្ញុំបានសន្យាពីដំបូងខ្ញុំគិតថារឿងរ៉ាវមិនដល់ថ្នាក់នឹងទេវាគ្មាននរណាប្រាប់ខ្ញុំទេថារឿងរ៉ាវទៅជាបែបនេះពេលនេះរឿងរ៉ាវច្រើនយ៉ាងសັບយ៉ាងរត់មិនអស់ទេមានអារម្មណ៍ថាដូចជាមានពេញពីង80000ក្បាលរំពេញខ្លួនបែបនេះគឺដោះមិនចេញទេណាអូយដល់ម្លឹងផងហ៎បើអញមិនជឿទេរកប្រុសម្នាក់ណាម្ដុំនេះរៀបការតែអញនឹងដឹងហើយពីដំបូងខ្ញុំគិតថាគ្រប់យ៉ាងវាអូខេមិនសមមានបញ្ហាទេប៉ុន្តែពេលនេះវាខ្ញុំនិយាយតាមត្រង់ឯងថាវាគ្មានអ្វីអូខេម្យ៉ាងនោះទេខ្ញុំដូចជាមិនជឿថាខ្ញុំសម្រាប់ចិត្តត្រូវឬខុសទេប៉ុន្តែនាងសន្យាជាមួយលោកស៊ីនហើយណាហើយនឹងមានប៉ាម៉ាក់របស់នាងទៀតហើយរឿងសំខាន់ណាប៉ារបស់គេនោះណាបាត់ដឹងថានាងមិនរៀបការនោះពិតជាកាំងបេះដូងហើយហើយខ្ញុំមិនស្មានថាច្បុកច្បល់បែបហ្នឹងទេមិនសប្បាយចិត្តទេណានាងអូយបងមនុស្សយើងមិនមែនរៀបការជាមួយគ្នាដើម្បីតែភាពសប្បាយទេនោះនាងសាយុទ្ធគិតឲ្យច្បាស់ទៅណានាងវ៉ែនតាំងសតិហើយគិតថាការដែលរៀបការជាមួយគេនោះណាព្រោះតែអ្វីគូគីដឹងដែរទេថាប៉ានេះជារៀបការហើយគូគីកំរំអីណាប៉ានេះនៅតែដដែលហើយមិនដឹងទេថាបានរៀបការឬក៏អត់ហើយអីមែនទេប៉ាបានលឺថាគេមិនចង់រៀបការជាមួយប៉ាទេគ្មានកូនទេតែថឹងថប់ណាស់វិញថឹងថប់ចង់ក្អួតខ្ញុំគិតថាខ្ញុំមិនចង់រៀបការនោះទេប៉ុន្តែគេអាចនិយាយលេងជាមួយប៉ាក៏ថាបានណូគីណោះគុំតែគិតច្រើនអូហូអោមកហើយស៊ីនបានអឺប៉ាចង់និយាយជាមួយនេះកំពុងតែចំណងឈ្មោះណាស់នេះយប់មិញនិយាយជាមួយអ្នកផ្ទះកូនវ៉ែនហើយសម្រាប់ថាកម្មវិធីរបស់ស៊ីនហើយនឹងវ៉ែនរៀបចំពីកម្មវិធីណាស់រៀបចំនៅប្រជុំមួយរៀបចំនៅក្រុងថេបមួយរៀបចំនៅក្រុងថេបមុននៅក្រុងថេបគឺរៀបចំនៅផ្ទះយើងនេះឲ្យធំល្អរឿងអាហាររឿងថ្ងៃពេលវេលាគឺប៉ានេះណាជាអ្នកចាត់ការទាំងអស់ចំណែករឿងរៀបចំការងារហើយស្ដាយការងារទាំងនោះគឺថាសូមជួយគិតគ្នាឲ្យទៅចុះណាណាអឺហើយកូនវ៉ាន់យ៉ាងម៉េចហើយពេលនេះអូបានសម្រាប់គួរតែប្រសាឡាហើយលោកប៉ាលឹងងេញនេះបបួលកូនវ៉ាន់មកញ៉ាំបាយផងទៅណាសូមនៅអ្វីមិនសូមមិញប្រាជីទាំងអស់បាទប៉ាចាំខ្ញុំចាត់ការណាអឡូនេះញ៉ាំមកថានេះថ្ងៃនេះមិនចេញមកធ្វើការទេកំពុងតែចេញមកមែនទេបាទអញ្ចឹងខ្ញុំទៅរកនាងនៅមុខអូហ្វីសណាចៃដនមានរឿងចង់និយាយជាមួយនាងតាំងអូខេចាំជួបគ្នាណាអោនាងចាំយូរដែរទេអោមិនយូរទេទើបមិញឯងអោមែនហើយប៉ាម៉ាក់របស់នាងទៅប្រជុំអស់ហើយទៅអស់ហើយគឺចេញមកប្រមគ្នាណាលោកតើមានការអីទៅអោគឺគ្មានទេ
គឺប៉ារបស់ខ្ញុំចង់ប្រមូលនាងទៅញ៉ាំបាននៅផ្ទះរបស់ខ្ញុំព្រមសមឲ្យឃើញនាងក្អួតបានជាចង់សងនាងជំនួសវិញហ្នឹងណាប៉ុន្តែបើនាងមិនចង់ទៅទេក៏មិនអីដែរហ៎ទៅបានណាលោកចាំខ្ញុំទៅប៉ុន្តែខ្ញុំធ្វើការសិនណាជួបគ្នាពេលល្ងាចបាយនាងកាត់អីអត់ទេគឺខ្ញុំកាងារច្រើនពេកជាប់រវល់ណាស់អញ្ចឹងស៊ូស៊ូណាចាំជួបគ្នាណាចាំជួបគ្នាមីងបានមកដល់ហើយចាអឺជំរាបសួរអឺអង្គុយទៅអង្គុយទៅញ៉ាំបាយជាមួយគ្នាណាអឺបងធំប្រហែលជាមកមិនតាន់ទេយកល្អពួកយើងញ៉ាំមុនទៅណាសុំទោសណាដែលឲ្យចាំបាទព្រមហើយយើងគួរតែញ៉ាំទាំងអស់គ្នាតម្រងទៅណាអឺមកឈប់សិនឈប់មិនតាន់គ្រប់ទេនៅខ្វះម្នាក់ទៀតសង្សារខ្ញុំថ្ងៃនេះនេះជេមកអត់ទេជេគ្រាន់តែជាមិត្តភក្តិមិនដែលប្រាប់ថាសង្សារទេអោជំនិតសុលប៉ាជំនិតសុទាំងអស់គ្នាមកក៏ខែនេះមកលោកប៉ានេះគឺបងស៊ីបងស៊ីនេះគឺលោកប៉ាអ្នកទាំងអស់នេះគឺបងស៊ីសង្សាររបស់ខ្ញុំជំរាបសួរចាជំរាបសួរបាទអើលោកកែប្រាប់ថាលោកស៊ីននឹងវ៉ែននឹងរៀបការជាមួយគ្នាមែនទេអឺមែនហើយបាទអូសុំជួយត្រីអផងណាត្រីអផងណាវ៉ែនអកូនចាឈប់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 អឺធ្លាប់ឃើញមុខតើធ្លាប់ឃើញនៅឯណាចេះអស់បាទពេលមែនហើយខ្ញុំធ្លាប់ស្វែងវ៉ែនតាមញ៉ែវ៉ែនយូរហើយគឺតាមញ៉ែតាំងពីនៅក្មេងអឺប៉ុន្តែពីនេះខ្ញុំគ្មានអារម្មណ៍អីជាមួយនៅវ៉ែនទៀតទេនៅពេលបានជួបជាមួយកែនោះគឺខ្ញុំដឹងថាខ្ញុំគឺស្រឡាញ់កាយពិតពិនហើយក៏ស្រឡាញ់មិនចាញ់ណានោះទេសូម្បីតែជាមួយវ៉ាន់ក៏មិនចាញ់ដែរអូយវ៉ាន់អឺបងសុំទោសណាបងយល់ថាបងចំណាយពេលតាមញ៉ែវ៉ាន់យូរពេកហើយដូច្នេះបងចង់យកពេលវេលានេះគឺមករៀបការជាមួយនឹងកាយវិញល្អជាងអូយកម្មវិធីជន់គ្នាហើយបងវ៉ាន់សូសូណាមែនទេរៀបការមែនទេលឿនពេកទេដឹងមែនទេព្រោះលីកែប្រាប់ថាលោកស៊ីនហើយនឹងវ៉ាន់នឹងរៀបការជាមួយគ្នាដូច្នេះពិតជាមិនអាយរៀបការមុនកាត់មុខកាត់មាត់បានទេលោកប៉ាខ្ញុំស្រឡាញ់កាយពិតមែនណាលោកប៉ាហើយក៏ស្មោះត្រង់ជាមួយកាយខ្លាំងណាកាយក៏ស្រឡាញ់បងដែរស្មានមកដល់ទេនេះហើយមិនបានជាមកសារភាពស្នេហ៍ដូចចំពោះមុខតុកបាយបែបនេះហើយនៅមានគូស្វែងបងស៊ីនមកគូទៀតយកល្អចាប់ដើមទៅណាអូខេតាមសบายណាហើយពូស៊ីនតាន់តិចទេណាមីងវ៉ាន់ចាំស្ដាប់ហើយអូចាបានចាំបាញ់គេអីទេទីងអញ្ចឹងខ្ញុំចាប់ឆ្នោតចាប់ឆ្នោតណាទីងជ្រុលទៅហើយចាស់ភ្លើងទៅហើយញ៉ាំហើយទៅគឺនិយាយរឿងពិធីមង្គលការបន្តទៅឡោទេវ៉ាន់អូចាចុះនេះស៊ីនទៅវ៉ាន់រៀបចំកម្មវិធីដល់ណាហើយអឺគឺបន្តរៀបចំអីដល់ណាទេប៉ាប្រយ័ត្នមិនទាន់ណាមិនក៏មិនអោយមិត្តភ័ក្តិធ្វើប្រវិតឌីងអ្នករៀបចំពិធីមង្គលការជាអ្នកអាជីពជួយទៅគុំនៅស្ងៀមឲ្យសោះណា3 4ខែទៀតមកផ្ទះទៀតណាកូនបាទប៉ាអើញ៉ាំបាយល្អជាងមកញ៉ាំទៅញ៉ាំបាយទៅញ៉ាំបាយទៅញ៉ាំទៅណាញ៉ាំបាយអើអរគុណញ៉ាំបាយនាងអូខេទេម្សិលមិញខ្ញុំដូចជាឃើញនាងសញ្ញាមិនអីសោះអូខេគ្មានអីទេលោកគ្រាន់តែខ្ញុំគិតអីខ្លះៗក
ការងារច្រើនពេកហ្នឹងណាអឺនាងអាចស្រាយការងារឲ្យខ្ញុំបានពេលណាទៅខ្ញុំនឹងបានណាត់ជាមួយនាងខេមហើយឆាប់បាននិយាយគ្នាបានឆាប់ចប់ខ្ញុំក៏បានសប្បាយចិត្តដែរអឺចាំខ្ញុំមើលការងាររបស់ខ្ញុំហើយចាំខ្ញុំប្រាប់លោកតាមក្រោយចឹងណាអូខេបានខ្ញុំទៅហើយណាបាទឡានអនុញ្ញាតឲ្យដល់ទេប្រាប់ខ្ញុំផងណាអូវ៉ែនញ៉ាំច្រើនម្ល៉េះញ៉ាំបាយផ្ទះបងស៊ីមិនឆ្អែតទេត្រូវគេសួននោះសួននេះហ៎បងថោខ្ញុំសួរបងតិចណាពេលបងរៀបការជាមួយដែរតើវាយ៉ាងម៉េចទៅអូហូបងចាំអារម្មណ៍នោះមិនបានទេកាលនោះគឺអ្វីអ្វីផ្លេចអស់ហើយប៉ារបស់ដែរប៉ាម៉ាក់បងឲ្យធ្វើអ្វីក៏ធ្វើដែរអញ្ចឹងអូវ៉ែនបាទដែរមិនមានកូនទេអញមិនបានរៀបការជាមួយគ្នាក៏ថាបានដែរណាហើយក៏មិនបាច់ឆ្លោះគ្នាដល់សោះថ្ងៃនេះដែរការរៀបការមិនមែនព្រោះតែភាពចាំបាច់នោះទេប៉ុន្តែការរៀបការវាកើតឡើងចេញពីការស្រឡាញ់និយាយអញ្ចឹងបងស៊ីមគេស្រឡាញ់វ៉ែនតាមមែនទេមិនដឹងដែរមិនដឹងទេគឺមិនទាន់បាននិយាយគ្នានោះទេបងខេមបងខេមជួយពិនិត្យវិក័យប័ត្រនេះបន្តិចអូបានចាអរគុណណាចាជំរាបសួរចាលោកស៊ីនបាត់មុខយូរហើយជំរាបសួរអ្នកខេមខ្ញុំតែទៅសួរថាល្ងាចនេះតែនឹងតមេទេតើជាប់ភ្នៀវឬក៏អត់ពីព្រោះខ្ញុំមានរឿងចង់និយាយជាមួយនាងតែណាតមេចាតាំងពីស្ថាបនាចេញទៅមិនសូវជារវល់ប៉ុន្មានទេប៉ុន្តែគឺមានការងារចាប់រហូតស្ថាបនាជុំមែនទេចាអត់ទេគឺបាត់ខ្លួនចឹងតែម្ដងទេតែយ៉ាងណាក៏មិនទទួលហើយនេះទៅខ្ញុំដាក់ចិត្តរយជាងថ្មីទៀតណាលោកស៊ីនមានអ្វីឲ្យខេមជួយដែរទេអគឺខ្ញុំមិនទាន់បានប្រាប់លោកខេមទេថាខ្ញុំនឹងរៀបការបានលោកស៊ីនរៀបការមែនទេរៀបការជាមួយអ្នកណាគឺបានពេចបានប៉ាត់មែនទេបានខេមសុំជួយចែកអស់ផងណាអរគុណបានអាឡូអ្នកខេមអ្នកខេមបានអូចាមានរឿងអីចង់និយាយក៏និយាយមកគឺល្ងាចនេះខ្ញុំទៅជួបនាងខេមឡោះជាងបានអូចាមកបានចាចាំជួបគ្នាបានចាំជួបគ្នាផ្ទាល់ណាបងដៃបងដៃនេះទីហើយយូរហើយមិនក៏ក្របបាត់ទីម្លេះមិននិញបងចាប់ចូលបន្ទប់ទឹក
ចង់មកចេះសម្លេងអនាម័យចង់ចេះទីងតាគេទៅមហាវិទ្យាល័យបាត់ហើយហើយមិនដឹងយកទុកណីនោះទេយកមកនៅក្នុងបន្ទប់ទឹកជារបស់កាលពីសម័យតបតិចតិចមែនទេនេះបងទៅតែពិនិត្យកាលពីព្រឹកមិញរួចមកម្នាក់ទៀតហើយចាំនេះប្រាប់បង្ធូឲ្យណែកំពុងគិតថាតើគួរប្រាប់ឬអត់ព្រោះថាយើងមិនឲ្យបាននិយាយគ្នាទេហើយមុននេះបងនៅបង្ធូបាននិយាយថានឹងរាប់អញ្ជើញមិត្តភក្តិនេះបើនិយាយប្រាប់បង្ធូណាគេប្រកាសជានឹងត្រូវកាក់បេះដូងចុះបងប្រុងទៅយកចេញមែនទេណែឈួតទេកែគេនិយាយរឿងអីម្នាក់មុននេះមិនយកចេញផងរឿងអីយកចេញម្នាក់នេះបងដាំងកុំថាខ្ញុំបដាំងអីណាបងនៅបន្ទូងឈប់ងងដាក់គ្នាទៀតទៅព្រោះថាពួកបងនៅស្រឡាញ់គ្នាមើលក៏ដឹងដែរបងមិនអញ្ចឹងទេណាបែកគ្នាយូរហើយដូចជាខ្ញុំហើយនឹងជេបងផាននឹងបងប៊ីនគឺទៅហើយទៅរហូតណាបងខលប្រាប់បងធូទៅបាទបងធូគាត់ដឹងគាត់ប្រកាសជាត្រេកអរហើយជឿកែទៅហើយពេលដែលលោកស៊ីនទេមកខ្ញុំភ្ញាក់ផ្អើលណាស់ដែលប្រាប់ថានឹងរៀបការជាមួយអ្នកនាងវ៉ែនប៉ុន្តែខ្ញុំត្រេកអរមែនណាបាទលោកស៊ីនប្រាប់ថាកាលពីថ្ងៃទីកន្លែងមានគំនិតអ្វីដែរទេចាគឺថាខ្ញុំមិនទាន់បានគិតទេអ្នកនាងខែមអូអាខ្ញុំក៏មិនទាន់មានអីគិតដែរបើអញ្ចឹងមិនអីទេចាំខ្ញុំយកគំរូឲ្យមើលណាចាគឺមានច្រើនយ៉ាងណាស់មានទាំងបែបជាអូស្ត្រាលីហើយក៏ជា paste ឬក៏ជា intent plastic ក៏បានយកបែប capital ក៏បានគឺមានដូចគ្នាចំណែកការរៀបចំសួនច្បារមាត់ទឹកឬមាត់សមុទ្រតើមានគំនិតយ៉ាងម៉េចដែរទៅចាណានាងចូលចាប់បែបនេះមែនទេបាទលោកជាអ្នកសម្រាប់ចាខ្ញុំយ៉ាងម៉េចក៏បានដែរមិនអីទេអូអូមិនអីទេចាំមើលបណ្ដាបណ្ដាក៏បានដែរណាបាទអញ្ចឹងរយៈពេលនេះអ្នកនាងវ៉ែនគួរតែទៅសាកលោឈុតមើលទៅអត់ឈប់ទេអូបាត់បានលោកចាំខ្ញុំតិចនេះអូខេចាំជួយមើលផងណាបាទចាសុំជើងចាលោកស៊ីនចាចាំមិនដែរទៅលោកស៊ីមມັນស្អាតទេបាញ់ចឹងខ្ញុំទៅដូចឈប់ផ្សេងណាអូខេរួមនៅម្នាក់ឯងក៏ជីវិតខ្ញុំគ្មានបញ្ហាយ៉ាងមិនដែរມັນបាច់ខ្វល់ពីវិញມັນត្រូវចិត្តទេនេះបងខែមប្រាប់ថារោមបន្តិចខ្លាំងណាស់មកទៅស្អាតណាស់ខ្ញុំអូខេណាស្រេចតែនេះទេខ្ញុំយ៉ាងមិនក៏បានដែរខ្ញុំគ្មានអារម្មណ៍ថាខកគ្នាអីប្រហែលនោះទេអូមិនអីទេអ្នកនាងវ៉ែនយកតាមបែបយើងពេញចិត្តទៅគឺល្អបំផុតអើបានមិនតាន់ពេញចិត្តទេមើលអាផ្សេងទៀតទេមើលប្រភេទតាមរូបថតទៅក៏បានអូយល់ព្រមចាចំណែក pre wedding ខ្ញុំយល់ថាទៅថតនៅហាងលូស៊ីនក៏បានដែរគឺបានគ្រប់យ៉ាងទាំងអស់គឺផ្កាមានច្រើនថតចេញមកគឺស្អាតណាស់យ៉ាងណាក៏បានដែរគឺខ្ញុំបានទាំងអស់ណាបាន
េះដូនត្រូវកាបងសញ្ញាស្មោះនឹងស្នេហាមិនក្បោះសាវ៉ាស្អាតអស់ចាឈុតរៀបចំរួចហើយចាសង្ហាហើយសង្ហាហើយកូនក្បោះមកហើយចាស្អាតខ្លាំងទេបានជាសន្លឹងមិនដាក់ភ្នែកសងពូស៊ីអើយអញ្ចឹងមកលួនសុំកំដោះបរិយាកាសដោយការចាក់បាត់ចម្រៀងណាល្អណាស់ចាគ្មានអ្វីត្រូវខំដោយមិនយល់សុំហេតុអ្វីមានស្នេហាមិនចង់ឲ្យជួបចំណងមិនចង់មានអ្នកបារម្ភទៅពេលនោះខ្ញុំ single ដល់ពេលនេះខ្ញុំក៏ single ដែរចិត្តមិនដែលខ្វល់ខ្វាយមិនដឹងចិត្តនេះកើតអីពេលជួបស្នេហ៍ពេលនេះចាប់ប្រាំមានស្នេហ៍ចឹងក៏ប្រែខុសពីមុនពេលនោះខ្ញុំប្រឹងប្រែងតន់ចង់បានអ្នកមកលងលងបេះដូងមកត្រូវការអូនបេះដូងអូនត្រូវការមកសញ្ញាស្មោះនឹងស្នេហ៍มันก็บ่สาว่าอ้อมมวยชีวิตยูยูยู only you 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 only you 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 only you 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 only you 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 เรียบจ้ําឲ្យដូចកម្មវិធីទៅណាអោះបងផ្ញើឲ្យជួយមើល makeup និងភ្លើងពណ៌ឲ្យផងណាអរគុណច័ន្ទណាហត់ទេបងធូមកផ្លែទៀតទីរួចហើយតិចទួយទីអោដៅមកមិនក៏មិនទេប្រាប់បងមុនពេលរៀនចាំនិយាយបាននិយាយតាមទូរស័ព្ទគឺនិយាយមិនអស់អ្នកណាគេនៅបងធូផ្ញើឲ្យប្តីខ្ញុំផងណាអ្នកណាគេប្តីនាងនាងកំពុងតែតងអ្នកណាគឺជាម្នាក់នោះអាដៅដៅដៅនេះដៅមានកូនណាអឺគឺមកប្រាប់ឯដឹងដឹងហើយត្រាប់ទៅនៅជាមួយប្រពន្ធបងវិញទេមិនមែនទេដៅមិនមែនចឹងទេយើងទៅតែនិយាយជាមួយគ្នាទេណាដៅបើចឹងមានន័យថាអាចដេញលះគ្នាបានមានប្រមាណខែហើយមិនតាន់ដឹងទេបើប្រាប់ហើយគិតថាទៅពេទ្យតែមែនប្រាប់ឲ្យនាំទៅពេទ្យទេណាគ្រាន់តែមកប្រាប់ឲ្យដឹងតែប៉ុណ្ណោះឯងដៅដៅនេះស្អីគេនឹងបង្ធូបនេះគឺខ្ញុំរៀបចំរួចហើយនៅលេងទីមើលតែមើលអូខេទេអូខេហើយគូអស្លាញ់ដល់ហើយគូគេអស់ចាស់ណាស់បងពីនេះខ្ញុំមិនដឹងទេថាបងពីចេះធ្វើបែបនេះដែរអោទៅមហាវិទ្យាល័យមិនមែនទៅលេងឯណាទៅរៀនណាខ្ញុំមានការងារនេះ7 8ឆ្នាំហើយវាត្រូវតែមានអ្វីខ្លះជាប់ណៃជាប់ជាងខ្លះហើយវាមិនអត់ទៅទេបងពីថតធ្វើអីអានេះនេះអត់ប្រមើលខ្លាំងណាហ្នឹងហើយចាំតែអូអានេះគឺបន្ថែមឲ្យវារៀលរៀលណាបន្ថែមឈុតយកអីទៅអាក្រក់មើលសឹងអីហ្នឹងអាក្រក់មើលណាប៉ុន្តែខ្ញុំយល់ថាវាគួរឲ្យស្រឡាញ់សឹងអីហ្នឹងគួរឲ្យស្រឡាញ់រៀលល្មមគួរស្រឡាញ់អីទៅលុបចាំបងពីបងពីលុបចាំអីមែននេះទីគុំនេះទីគុំលុបអីបងមិនដឹងទេលេងដៃណាបងពីបងពីអីមែននេះលេងចូលចិត្តឲ្យប្រើកម្លាំងដល់ហើយណោះពូបកមាត់អីមែននេះមកបើមើលអូហើយមិនគួរជឿទេថាឡើងឆ្នាំទី3ហើយមិនទាន់ចេះធ្វើបែបនេះគឺខ្ញុំមិនបានរៀនណាធ្វើមិនបានគ្មានអីចម្លែកទេឆាប់ចុកជាងទៅពូបកមាត់អោអោអោអូខេខ្ញុំយកចេញក៏បានដែរប៉ុន្តែពេលនេះជួបហើយនៅនឹងទីងទៅផ្ទះវិញសិនទៅល្អជាងណាទៅផ្ទះទៅបាត់បែនណា
នេះមិនចង់យកចេញឲ្យមែនទេនេះបើខ្ញុំដឹងខ្ញុំបាយបាច់មុខណាអូយអូយកាច់ដល់ហើយណោះកាច់មែនទេនេះអូខេនេះណាអូយអរគុណណាបងពៀប្រញាប់តែទៅទុកធៀបនេះចោលតែអូនឹងទីមិនចង់មើលទេហ៎ពេលដែលចេញផ្កាកុលាបមកគាត់ចង់សើចណាស់បងពីខ្ញុំមិនចង់ចិត្តទេសន្យាហើយណាថាទៅលុបចេញអូខេអូខេអូខេណាមិនបានជិះទឹកមកវិញលោកតាលោកជំរាបសួរបាទលោកតានេះខ្ញុំទៅតែមកពីការ pre-wedding របស់ពូស៊ីនជាមួយនៅបងពីណាហឹមតែនៅមួយទុននឹងមួយនៅក្នុងបន្ទប់វាមែនទេហុយមិនបានជិះធ្វើបែបនេះលោកតាខ្ញុំទៅធ្វើការធម្មតាគ្មានអីនោះទេទោះជាយ៉ាងណាក៏មិនបានដែរណាទីហុយពីហើយឯងយ៉ាងម៉េចនៅនេះត្រូវនិយាយគ្នាបន្តិចហើយណាមិនបានជាឯងនាំទីទៅអញ្ចឹងហើយទៅនៅមួយទល់នឹងមួយទៀតឈប់សិនលោកតាគឺទីងសុំឲ្យគេទៅជួយណាលោកតាបងពីមិនបានបបួលទេអ្នកណាបបួលមិនសំខាន់ទេសំខាន់លឺថាទៅនៅជាមួយគ្នាមួយទល់នឹងមួយហើយបើមានអ្នកណាគេដឹងគេយកទៅនិយាយទៅតែទីខុសឈ្មោះដែរទីលោកតាគ្មានអីនោះទេគឺមានទីឡើងមកនេះឡើងមកហើយពីយើងឃើញច្រាដងហើយណាយើងចង់និយាយណាផ្ដាំស៊ីមទៅប្រាប់គឺផ្ដាំហើយមិនដឹងថាទៅដល់ឯងឬក៏អត់ទីឬក៏ទៅដល់ហើយឯងមិនដឹងទទួលដឹងហើយនៅតែធ្វើឯងចុះយ៉ាងម៉េចយើងមិនចង់និយាយទេណាប៉ុន្តែលើកនេះត្រូវតែនិយាយដឹងមែនទេយើងយកឯងជិះពីសំណងអាណាធិបតីឲ្យបាយឲ្យទឹកឯងចិញ្ចឹមមើលថែឯងបញ្ជូនឲ្យឯងរៀនមានការងារមានអាជីពសពថ្ងៃព្រោះនៅណាគេព្រោះនៅណាគេព្រោះតែអំយុទ្ធចុះឯងភ្លេចរឿងទាំងអស់នេះហើយមិនភ្លេចទេអឺល្អហើយបើឯងមិនភ្លេចទេឯងគួរតែដឹងខ្លួនឯងច្បាស់ថាឯងហើយនឹងចៅរបស់យើងនោះណាវានៅវណ្ណៈខុសគ្នាណាវើយកុំគិតឲ្យសោះសំបីតែបន្តិចជាមួយចៅរបស់យើងបើឯងនៅតែចង់នៅទីនេះបន្តខ្ញុំសុំទោសណាអំយុទ្ធចេះស្គាល់លំដាប់ត្រូវចំណុចដែលឯងឈប់ផងឯងស្គាល់ទេស្គាល់បាទអឺនៅចំណុចនោះហើយទីងតោះទៅនេះណាហាមទៅជិះម៉ូតូជាមួយទៅវាទៀតណាគ្រោះថ្នាក់ណាហើយតាខំទិញឡានឲ្យជិះមិនក៏មិនជិះបើមិនជិះឡានទេតាយកឡានវិញមិនទេពីបងសុបាយតាហើយបងនេះមុខក្រាស្លាប់ទៅហើយប៉ណ្ណឹងប៉ណ្ណឹងមិនប៉ះពាល់ដល់របស់ទេបើបងនួនវិញជ័យបងខ្លាំងជាងនេះឆ្ងាយណាស់បងមិនប្រកាន់ផងនៅស្ទើរទេអឺស្អីនេះចាំបងកូពីរូបឲ្យទីណាទីចាំទទួលនៅហាងលោកស៊ីនទេអឺ
ត្រូវតែអញ្ចឹងណាបងពីសបាយថ្ងៃនេះមកទៅពេទ្យណាកូនណាព្រោះថាមិនយូរទេកូននឹងមានគ្នានៅជាមួយដែរហើយណាអំណោយផ្ញើទុកតិចជួយមើលផងណាចាប់បានមកអូយមិនយូរទេកូនមិនយូរទេមកទៅតែមួយផ្លែទេណាចានេះលោកយុទ្ធគាត់ដឹងនៅថានាងដែរមានកូនមិនតាន់ដឹងទេប៉ុន្តែគាត់ថានឹងប្រាប់ដូចគ្នាតែរងចាំឲ្យលោកប៉ាអារម្មណ៍ល្អសិនចាទុកតិចទុកតិចមិននេះបងទៅនិយាយជាមួយលោកប៉ារបស់ដែរហើយហើយបងបានប្រាប់ប៉ារបស់ដៅថាបងនឹងផ្សំនៅទីនេះជារៀងរហូតកូនរបស់យើងនឹងមានគ្រប់ទាំងអស់ណាស់ដែរឪពុកម្ដាយកូនយើងមកចាប់ដើមសាជាថ្មីដែរអញអីគឺខ្ទេចខ្ទីអស់ហើយបើជួបប្រទេសបែបនេះនោះហើយប្តីផ្ដាស់ណាបងនួននិយាយដូចនៅក្នុងហាត់ការអញ្ចឹងមិនបានប្រេះផ្ដាស់ទេអ្នកនាងទីងអំណោយបាននិយាយប្រាប់បងពេលបងផ្លាស់ថោផ្កាអំណោយបាននិយាយថាគ្រោះបាយផ្ទុះពិតមែនណាអូហូអាចចូលពីយ៉ាងម៉េចទៅហើយកាប់ទៅខ្ញុំឃើញគេសុបាយសុបាយណាស់ពូស៊ីគេនៅតែសុបាយសុបាយតែការពិតទៅបងយល់ថាគេសើចមិនចេញទេគឺបងដឹងច្បាស់និយាយគ្នាពីរឿងអីហ្នឹងបងនួនជំរាបសួរលោកស៊ីនជំរាបសួរពីនេះណាគឺគេបាននិយាយដល់ការព្រួយបារម្ភអូយកគំនិតអាក្រក់របស់ខ្លួនឯងធ្វើជាភាពអស្ចារ្យណាស់ណ៎មនុស្សយើងនេះលូស៊ីនគឺខ្ញុំមានរបស់យកមកឲ្យណាបាទនេះបាទខ្ញុំយល់ថាលូស៊ីនគួរទៅយកធ្វើជាប្រយោជន៍បានណាខ្ញុំសូមធានាស្អីគេពីគឺថានៅពេលរៀបការនោះលូស៊ីនគឺអាចយកវាទៅប្រើជាប្រយោជន៍បាននៅក្នុងកម្មវិធីនោះអីអរគុណហើយពីបាទហើយនេះគឺជាណាគឺជារបស់បងនួនអោះគឺសាឡានដឹកអីវ៉ាន់ណាជិះបើកឡានជំនាញទៅបានទេពេលទៅទិញផ្កាអាចបើកទៅបានតែខ្លួនឯងបានមិនឲ្យខ្ញុំបើកជូនទៀតទេហើយនេះគឺជារបស់នៅនឹងទិញខ្ញុំជូនបើកខ្ញុំឯងទេបាទតើនៅនឹងទិញចាំបានទេថាវាជាអ្វីនោះគឺខ្ញុំទុកវារហូតមកខ្ញុំបានទុកវារហូតតាំងពីតែពីថ្ងៃដែលនៅនឹងទីលៀបសំអោយនៅពេលដែលខ្ញុំមានអារម្មណ៍ឈឺចាប់ឬក៏បានរងរបួសនោះគឺគ្រាន់តែបានសម្លឹងមើលទៅវាក៏ខ្ញុំដូចជាបានព្យាបាលហើយហើយក៏បាត់ការឈឺចាប់ទៀតពីអញមានជំងឺមហារីកអីឬក៏កើតអេតធ្វើដូចជាលៀបតងប់យ៉ាងអញ្ចឹងអូយនិយាយទៅណាគឺខ្ញុំចង់ឲ្យទៅវាវើទៅរកបងអញវិញដល់ហើយខ្ញុំមិនមែនទៅងប់ទីបងគ្រាន់តែខ្ញុំលៀឈុំតាពីអាយកើតអីអាយចោតណាដូចចិត្តប៉ាបងមែនទេអត់ណាអត់អត់ទៅទីលុកស៊ីនមិនចឹងនោះទេគឺលោកអ៊ំជុតគាត់មានគុណជាមួយខ្ញុំខ្លាំងណាស់ខ្ញុំមិនហ៊ានគិតប្រតិបត្តិជាមួយគាត់បែបនេះដាច់ខាតប៉ុន្តែខ្ញុំសូមទទួលថាខ្ញុំមានអារម្មណ៍ល្អជាមួយនឹងទីងពិតមែន
ពេលដែលអ្នករកគ្នាប្រាប់ខ្ញុំកុំឲ្យខ្ញុំគិតពីអ្វីនោះគឺមិនមែនមានន័យថាខ្ញុំមិនព្យាយាមចាត់ការអារម្មណ៍ខ្លួនឯងនោះទេប៉ុន្តែគឺខ្ញុំបានព្យាយាមហើយប៉ុន្តែពីនេះគឺមនុស្សវាចាញ់ណាអញ្ចឹងក៏ខ្ញុំចាញ់ដែរខ្ញុំមកយកឈ្នះបានអញ្ចឹងត្រូវដកថយហើយបងពីចុះបងពីចង់ទៅណាពីបងយល់ពីអារម្មណ៍របស់ឯងគ្រប់យ៉ាងណានេះពីគិតច្បាស់ហើយមែនទេបងអារម្មណ៍បាទអរគុណណាលោកស៊ីនប៉ុន្តែតែខ្ញុំបានគិតច្បាស់រីហើយសុំគុំអារម្មណ៍អីមិននេះទេមានកន្លែងទៅហើយហ៎បានជាគ្រាន់បើបែបនេះគ្រាន់បើណាអាសមុំនៅទីបងនួនប៉ុន្តែពេលនេះខ្ញុំរៀនចប់ហើយខ្ញុំគិតថាសាក់ទៅដាក់ពាក្យធ្វើការតាមជំនាញរបស់ខ្លួនទៅហើយបើតែមិនរួចទីនោះខ្ញុំអាចវិលមករបស់វិញទៅថាបានមិនបាច់មកសន្យាទេទីនេះមិនស្វាគមន៍អ្នកចោះចាញ់ទេបាញ់ចិនខ្ញុំទៅសិនហើយណាហាក់ចាំជួបគ្នានៅពិធីមង្គលការរបស់លោកស៊ីនចុះខ្ញុំទៅហើយបងពីបងពីបងពីទៅមកវិញណាចាំផ្ញើទៅឲ្យណាតាកំពុងតែញ៉ាំបាយនិយាយជាមួយពូស៊ីនទេស៊ីនអឺនិយាយជាមួយគ្មានតិចទៅពូស៊ីនហើយតើចឹងចង់ទេយ៉ាម៉េចហើយពូនឹកអាយដឹងទេចង់ទេណាពូស៊ីនហើយនឹងលោកតាតែមកអត់មានពេលចំណេះជូនទៅនេះតើទេបានធៀបការរបស់ពូស៊ីនហើយអូបានធៀបការហើយចុះតើចឹងនឹងតង់ទេមកចូលរួមកម្មវិធីពូស៊ីនទេចាំប្រាប់មកផងណាថាកុំភ្លេចមកចូលរួមពិធីមង្គលការមីងផងឬទេមីងកែនឹងរៀបការមែនទេយេយេយេកុំភ្លេចនឹងទៅចូលរួមដែរបានហើយនៅតើទីងតង់ទេតាយល់ថាទៅញ៉ាំបាយទៅណាលឺមកហៅច្រើនដងហើយទៅញ៉ាំបាយរួចហើយចាំទេមករកតាទៀតណាអឺបាយបាយណាចៅបាយបាយកុំខូចណាតាទៅរកចាំមែនទេបានកូនហ្វាជាអ្នកទេមករកកូនផ្ាប្រហែលជាខ្លាចថាប៉ានឹកដល់ចៅតែល្អហើយបាននិយាយជាមួយចៅធ្វើឲ្យប៉ានឹកដល់កែវមិញនេះនិយាយជាមួយក្មួយរៀបការរៀបកោយ៉ាងអីទៅពិធីមង្គលការរបស់កែវនោះណាចាប់ពិធីរបស់បងស៊ីនគឺរៀបចំពិធីរបស់កែវបន្តទៅអើយពិតមែនទេបើសិនជាការពិតដូចជានិយាយមែនណាទុកថាដំណឹងល្អខ្លាំងណាស់អោជំរាបសួរបាទយ៉ាងម៉េចដែរពីអ្នកនេះមកពីមន្ទីរពេទ្យវិញពេទ្យថាម៉េចដែរអាកូនគ្រូពេទ្យអាចថាំជាដាច់មកញ៉ាំហើយណាត់ឲ្យទៅពិនិត្យខែក្រោយទៀតមិនមានអ្វីទេលោកប៉ាហើយនេះដើរមានកូនមួយទៀតហើយហើយស៊ីនអូហូចុះស៊ីនគិតធ្វើយ៉ាងណាប្អូនវ៉ាទៅមុខមួយទៀតហើយណាអោតែមិនអីទេស៊ីនជិតរៀបការហើយស៊ីនអាចខ្លាំងជាងកថាបានថ្ងៃនេះមានតែដំណឹងល្អស៊ីននឹងរៀបការកែវទើបតែមកប្រាប់ប៉ាឲ្យរៀបចំរៀបការដែរចំណែកកូនដាវវិញក៏នឹងមានកូនម្នាក់ទៀតហើយពាក្យដែលថាមេឃក្រោយភ្លៀងតែងតែស្លាប់ជានិច្ចនោះវាតែងតែបែបនេះឯង